សួស្តីក៏ដូចជាជំរាបសួរទៅដល់អតិថិជនទាំងអស់គ្នាផងដែរជួបជាមួយខ្ញុំម្ដងទៀតហើយថ្ងៃនេះជាថ្ងៃថ្មីហើយខ្ញុំក៏យករបស់ថ្មីដែលទើបនឹងបង្ហាញខ្លួនមកបង្ហាញជូនអតិថិជនទាំងអស់គ្នាឲ្យបានដឹងផងដែរវាគឺជា Zenfone 7 Pro ដែលជាផលិតផលថ្មីរបស់ Asus ហើយ Asus ផលិតវាឡើងដោយមិនផ្ដោតសំខាន់ទៅលើហ្គេមដូច model មុនៗទៀតទេគេធ្វើនេះដើម្បីតម្រូវចិត្តអ្នកប្រើប្រាស់គ្រប់រូបវិញជាពិសេសគឺផ្នែកកាមេរ៉ានេះតែម្ដងZenfone 7 Pro នេះមាន2ពណ៌ដែលមានពណ៌ដូចជា Aurora Black Pastel White ក្នុងដៃរបស់ខ្ញុំនេះវាគឺជាប្រភេទ Aurora Black ដែលមាន RAM 8GB និងអង្គចងចាំ 256GB អេក្រង់របស់វាគឺមានទំហំទៅដល់ 6.67 inch វាជាប្រភេទអេក្រង់ Super AMOLED អាចបង្ហាញរូបភាពច្បាស់ក្នុងកម្រិត 1080x2440 pixel ដែលមាន refresh rate 90Hz និង 700nits អាចបង្ហាញរូបភាពច្បាស់ល្អពេញផ្ទៃអេក្រង់បែប HDR 10+ បានទៀតផងក្នុងខាងក្រោយរបស់វាជាពណ៌ Aurora Black វាជាពណ៌ខ្មៅ highlight ពណ៌ខៀវនិងពណ៌បៃតងលើកនេះក្នុងក្រោយរបស់ Zenfone 7 Pro มันបង្ហាញពីភាពកាចនៃទូរស័ព្ទថាខ្លួនជាទូរស័ព្ទ gaming ទៀតទេអ្វីដែលអ្នកឃើញគិតថាកាចនោះគឺកាមេរ៉ាបត់ដោយស្វ័យប្រវត្តិដំបូងគេបំផុតនៃ sensor កាមេរ៉ា Sony IMX686 ដែលបំពាក់មកជាមួយនឹងទូរស័ព្ទនេះតែម្ដងចំពោះល្បឿនដំណើរការរបស់វាវិញវាដើរដោយបន្ទះ chip Snapdragon 865+ ដែលមាន CPU 8 core រត់បានក្នុងល្បឿន 3.1 GHz ខុសពី Snapdragon 865ដែលមានល្បឿនត្រឹមតែ 2.84 GHz វាទទួលបន្ទុក 2A22 បានស្មាតលើគេ 600,000 វារត់បានក្នុងកម្មវិធីជាច្រើននឹងការលេងហ្គេមជាប់ជាច្រើនម៉ោងវាធន់វាមិនក្តៅវាស៊ូបាន3ទៅ4ម៉ោងក្នុងការលេងហ្គេមជាប់គ្នាជាមួយនឹងអេក្រង់ស្ទើរតែលាតពេញផ្ទៃអេក្រង់នេះតែម្ដងរីឯ speaker របស់វាវិញវាមាន2គ្រាប់ដែលស្ថិតនៅខាងក្រោមនៃទូរស័ព្ទវាជាប្រភេទ stereo ដែលសំឡេងឮងំល្អបុកបានស្ងួនចំណែកឯផ្នែកកាមេរ៉ារបស់វាវិញវាជាចំណុចដែលធ្វើឲ្យអ្នកគ្រប់គ្នាផងចិត្តជាមួយនឹងកាមេរ៉ាបត់ដោយស្វ័យប្រវត្តិដំបូងគេបំផុតដែលភ្ជាប់មកជាមួយនឹង sensor កាមេរ៉ា Sony IMX686 នេះតែម្ដងដែលមានទៅដល់3ទំហំ64 megapixel ជា lens wide 12 megapixel ជា lens ultra wide និង8 megapixel ជា lens telephoto អ្វីដែលពិសេសមួយទៀតនោះវាគ្មានកាមេរ៉ាមុខទេវាមិនមានកាមេរ៉ាមុខហើយអ្វីខ្ញុំនិយាយថាពិសេសព្រោះគេយកកាមេរ៉ាខាងក្រោយមកធ្វើជាកាមេរ៉ាខាងមុខដើម្បី selfie ដែលគេហៅថា flip camera Asus ធ្វើលើកនេះដើម្បីឲ្យ Zenfone 7 Pro វាមានអេក្រង់ស្ទើរតែលាតពេញផ្ទៃអេក្រង់របស់វាវាអាចឲ្យយើងបញ្ជាលើកាមេរ៉ារបស់វានិងកំណត់ថាយើងថតត្រង់ណានិងចំណុចណាវាងាយស្រួលក្នុងការលួចថតឧទាហរណ៍យើងលួចថត crash ជាដើមជាទូទៅអ្នកទាំងអស់គ្នាក៏ដឹងហើយថាកាមេរ៉ាក្រោយថតបានរូបកម្រិតណាចុះបើយើងយកកាមេរ៉ាខាងក្រោយមកដាក់កាមេរ៉ាខាងមុខវិញវានឹងទៅជាយ៉ាងណាវាថតបានច្បាស់ល្អទាំងមុខនិងទាំងក្រោយនឹងចាប់យកពណ៌បានល្អឥតខ្ចោះតែម្ដងរីឯថាមពលថ្មវាវិញវាមានទំហំទៅដល់5000មីលីអំពែអាចទ្រទ្រង់ការសាកថ្មកម្រិត fast charge 30 watt អាចបញ្ចូល34នាទីបាន 60% ហើយវាក៏អាចសាកទៅទូរស័ព្ទផ្សេងបានទៀតផងថ្ម 5,000 មីលីអំពែអាចកំដរការលេងហ្គេមនិងការប្រើប្រាស់ជាក់ស្ដែងបានយ៉ាងងាយស្រួលមិនថាលេងហ្គេមនិងថតរូបជាដើមសម្រាប់ខ្ញុំពេញចិត្តនៅ Zenfone 7 Pro នេះព្រោះវាជាទូរស័ព្ទដែលស័ក្តិសមបំផុតសម្រាប់អ្នកដែលចូលចិត្តថតរូបនិងការលេងហ្គេមជាដើមតើអ្នកទាំងអស់គ្នាយល់យ៉ាងណាជាមួយនឹងទូរស័ព្ទ Zenfone 7 Pro នេះដូចនេះប្រសិនបើលោកអ្នកចាប់អារម្មណ៍នៅ Zenfone 7 Pro នេះអាចធ្វើការរកជាវបាននៅហាងលក់ទូរស័ព្ទដៃទំនើប Nika ដែលមានទាំង6សាខានៅរាជធានីភ្នំពេញអរគុណសម្រាប់ការទស្សនានៅវីដេអូនេះខ្ញុំបាទភ្យដាជួបគ្នានៅវីដេអូក្រោយ